Hi guys, welcome back to my channel Cam Learning English for the first video of Possible បាទសួស្តីបងប្អូនទាំងអស់គ្នាឥឡូវស្វាគមន៍មកកាន់ Channel Cam Learning English សាជាថ្មីនៅវីដេអូទី5នៃការប្រើប្រាស់ Possible បាទជាទម្រង់អតីតកាលធម្មតាអូខេអញ្ចឹងឥឡូវសូមបន្តការពីវីដេអូមុនតែម្ដងណាកាលពីវីដេអូទី4គឺយើងបានចប់ឬក៏យើងបានចូលកន្លែងចំណុចហ្នឹងតិចណា Okay, now let's start everyone. The main uses ការប្រើប្រាស់សំខាន់បាទអញ្ចឹងនៅក្នុងចំណុចនេះគឺយើងត្រូវច្បាស់ថាការប្រើប្រាស់សំខាន់ហ្នឹងគឺមានប្រមាណយ៉ាងនៅក្នុងបើការប្រើប្រាស់ past simple ណា Okay, now just one completed action in the past ការប្រើប្រាស់ទី1បាទបង្ហាញអំពីសកម្មភាពដែលបានបញ្ចប់នៅក្នុងពេលអតីតកាលបាទអញ្ចឹងពេលតែ completed action ហ្នឹងមានន័យថាជាសកម្មភាពដែលបានកើតឡើងនិងបានបញ្ចប់ពេញលេញនៅក្នុងពេលអតីតកាលមានន័យថាវាអត់មានជាប់នៅសកម្មភាពហ្នឹងvàមកដល់ពេលបច្ចុប្បន្នទេមានន័យថាវាអត់បានបន្តណាអូខេអញ្ចឹងយើងមើលបាទ past present and future បាទអញ្ចឹងនៃ present មានន័យថានៅពេលដែលយើងកំពុងនិយាយនេះបាទនៅក្នុងពេលបច្ចុប្បន្នហ្នឹងចំណែកដែលសកម្មភាពដែលបានកើតឡើងគឺនេះណានៅកន្លែងចំណុចខ្វែងនេះគឺមានន័យថាវាជា past ឬក៏ជា participle សកម្មភាពគឺកើតឡើងតាំងពីចុងហ្នឹងមកដល់នេះមកប៉ុន្តែវាបានចប់មុនពេល present ណាបានបញ្ចប់មុនពេលកំឡុងពេលយើងនិយាយហ្នឹងអូខេ Use the simple past to express the idea that an action started and finished at a specific time in the past យើងប្រើ simple past ដើម្បីបង្ហាញអំពីគំនិតដែលជាសកម្មភាពមួយបានចាប់ផ្ដើមនិងបានបញ្ចប់នៅពេលវេលាជាក់លាក់មួយនៅក្នុងពេលអតីតកាល Sometimes the speaker may not actually mention the specific time but they do have one specific time in mind ជួនកាលអ្នកនិយាយក៏អាចជាឬក៏មិនបានលើកឡើងណានៅសកម្មភាពឬក៏ពេលវេលាជាក់លាក់យកមកនិយាយទេប៉ុន្តែពួកគេមានពេលវេលាជាក់លាក់នោះនៅក្នុងចិត្តរួចរាល់ហើយបាទអញ្ចឹងសង្ខេបនៅក្នុងចំណុចការប្រើប្រាស់នៃនិយមន័យទី1ទាំងអស់គ្នានិយាយអំពីសកម្មភាពដែលបានកើតឡើងនិងបានបញ្ចប់នៅក្នុងពេលអតីតកាលយ៉ាងជាក់លាក់មួយបាទពីច្រើនកាលណាយើងប្រើទៅគឺយើងបង្ហាញអំពីពេលវេលាបែបច្បាស់លាស់ដូចមាន yesterday កាលពីម្សិលមិញ today's girl ពីថ្ងៃមុនអញ្ចឹងទៅប៉ុន្តែពេលខ្លះគឺគេអត់ដាក់ដែរនៅក្នុងទម្រង់ past simple ហ្នឹងប៉ុន្តែអ្នកនិយាយគឺគេដឹងហើយថាសកម្មភាពនោះកើតឡើងនៅពេលណាណា Okay, now let's go to the example ឧទាហរណ៍ I saw a movie yesterday ខ្ញុំបានមើលភាពយន្តបាទរឿងមួយកាលពីម្សិលមិញអូខេចឹង yesterday គេបញ្ជាក់ I didn't see a play yesterday ខ្ញុំបានមើលរឿងល្ខោនទេកាលពីម្សិលមិញ Last year I traveled to Japan កាលពីឆ្នាំទៅខ្ញុំបានធ្វើដំណើរទៅកាន់ប្រទេសជប៉ុន Last year I didn't travel to Korea កាលពីខែឬក៏កាលពីឆ្នាំទៅខ្ញុំមិនបានធ្វើដំណើរទៅប្រទេសកូរ៉េទេ Did you have dinner last night តើអ្នកបានញ៉ាំអាហារពេលល្ងាចទេកាលពីយប់មិញ Yeah, she washed her car នាងបានលាងឡាន He didn't wash his car គាត់មិនបានលាងឡានរបស់គាត់ទេបាទអញ្ចឹងនៅក្នុងចំណុចទី1គឺវាខ្លីដែរទេយើងចប់ហើយណាអញ្ចឹងឥឡូវយើងចូលដល់ចំណុចទី2ការប្រប្រាស់ទី2របស់វា Okay, now let's go to choose two, right? A series of completed actions បាទជាការប្រប្រាស់ទី2នេះគេថាបង្ហាញអំពីសកម្មភាពដែលបានបញ្ចប់បាទជាបន្តបន្ទាប់ណាពាក្យថា series series នេះមានន័យថាជាបន្តបន្ទាប់មានន័យថាមិនមែនមានសកម្មភាពមួយទេគឺមានសកម្មភាពច្រើនបាទនិយាយខ្លីថាបង្ហាញអំពីសកម្មភាពដែលបានបញ្ចប់យ៉ាងពេញលេញនៅក្នុងពេលអតីតកាលដែលកើតឡើងជាបន្តបន្ទាប់បាទមានន័យថាគឺជាសកម្មភាពដែលលើសពី1គឺជាសកម្មភាពចាប់ពី2ឡើងទៅណាអូខេភាគច្រើនគឺបង្ហាញអំពីសកម្មភាពដែលកើតឡើងនៅក្នុងជាការសន្ទនាឬក៏ជាការលើកឡើងនៅ
សកម្មភាពអតីតកាលមួយដែលពាក់ព័ន្ធទៅនឹងសាច់មានថាសាច់រឿងបាទឬក៏ជាសកម្មភាពដូចច្រើនបាទអាហ្នឹងគឺចូលដល់លក្ខខណ្ឌទី2នៃការប្រើប្រាស់ទម្រង់បាទ passive simple ហើយណាអូខេa past present future បាទចុះសកម្មភាពហ្នឹងវាកើតឡើងនៅក្នុងទម្រង់ past គឺវាអត់បន្តក្នុងពេលបច្ចុប្បន្នទេដូចគ្នាណាប៉ុន្តែយើងមើលមានសកម្មភាពមាន action 1 action 2 action 3 right សកម្មភាពទី1សកម្មភាពទី2និងសកម្មភាពទី3អញ្ចឹងសកម្មភាពវាអាចមានច្រើនជាងនេះទៀតបាទឬក៏មានប៉ុណ្ណឹងវាអាស្រ័យទៅនឹងការនិយាយឬក៏ការប្រើប្រាស់នៅក្នុងទម្រង់ past របស់គេណា okay which is the simple past to list a series of completed action in the past ជាងប្រើ simple past ដើម្បីបង្ហាញអំពីតារាងបាទឬក៏សកម្មភាពដែលបានកើតឡើងបាទយ៉ាងពេញលេញដែលបានកើតឡើងជាបន្តគ្នានៅក្នុងពេលអតីតកាល The actions happen first second third fourth and so on បាទព្រោះសកម្មភាពទាំងអស់នោះវាក៏បានកើតឡើងបាទជាសកម្មភាពទី1ទី2ទី3ទី4ឬក៏ជាសកម្មភាពផ្សេងជាច្រើនទៀតបាទចុះសកម្មភាពហ្នឹងដូចខ្ញុំបានបញ្ជាក់មិញថាវាបង្ហាញអំពីសកម្មភាពដែលកើតឡើងលក្ខណៈនៅក្នុងការសន្ទនា conversation in the past or refer to the action in a story right អូខេសកម្មភាពដែលកើតឡើងនៅក្នុងសាច់រឿងជាដើមអញ្ចឹងសកម្មភាពហ្នឹងគឺមានច្រើនមិនមែនមានតែប៉ុណ្្នឹងទេណាអូខេ for example ឧទាហរណ៍ yeah Johnny arrived home at 7:20 p.m. yesterday evening went to a bathroom and ate dinner អូខេជំនេះបានមកដល់ផ្ទះឬក៏បានទៅដល់ផ្ទះនៅម៉ោង 7:20 នាទីល្ងាចម្សិលមិញបាទបានទៅបន្ទប់ទឹកហើយក៏បានញ៉ាំអាហារពេលល្ងាចបាទអញ្ចឹងយើងឃើញថាសកម្មភាពនេះមិនមែនមួយទេគឺមានរហូតដល់3មែនទេទី1គឺបានទៅដល់ផ្ទះបាទទី2គឺបានទៅងូតទឹកឬក៏បានទៅចូលបន្ទប់ទឹកអីចឹងទៅបាទហើយសកម្មភាពទី3គឺបានញ៉ាំអាហារពេលល្ងាចបាទអានេះគេហៅថាជា series action បាទឬក៏គេហៅថាជា series of completed action បាទគឺជាសកម្មភាពដែលបានកើតឡើងដែលបានបញ្ចប់បានបញ្ចប់ជានៅក្នុងទំនាក់អតីតកាលតែវាបានកើតឡើងជាបន្តគ្នាណា Okay let's go I finished work walked to the beach and found a nice place to swim ខ្ញុំបានបញ្ចប់កិច្ចការងារក៏បានដើរទៅកាន់ឆ្នេរសមុទ្រហើយក៏បានរកកន្លែងដែលស្អាតឬក៏ល្អមួយដើម្បីហែលទឹកបាទអញ្ចឹងនៅក្នុងចំណុចនេះគឺជាសកម្មភាព3ដែរមែនទេ finish work walk to the beach and found a nice place to swim okay now let's go to the next example yeah he arrived from the airport at 8 o'clock checked into the hotel at 9 o'clock and made the others at 10 o'clock គាត់បានមកដល់ពលានយន្តហោះនៅម៉ោង 8 គត់បាទក៏បានចូលទៅស្នាក់នៅក្នុងសន្តាគារនៅម៉ោង 9 ហើយក៏បានជួបជាមួយនឹងមនុស្សផ្សេងទៀតនៅម៉ោង 10 បាទចុះសកម្មភាព3ដូចគ្នា right 3 action yeah arrive at the airport 1 2 check into the hotel and the last one 3 yeah I mean meet the other people okay and now let's go did you add flour pour the milk and then add the eggs yeah គឺថាតើអ្នកបានបន្ថែមម្សៅបាទ flour នោះគឺម្សៅប្រភេទម្សៅសម្រាប់យើងជាគ្រឿងទេសសម្រាប់ធ្វើម្ហូបណាតើអ្នកបានបន្ថែមម្សៅបាទចាក់ទៅដល់គោចូលហើយនឹងបន្ទាប់មកក៏បានបន្ថែមស៊ុតទេអូខេអញ្ចឹងសកម្មភាពហ្នឹងគឺសុទ្ធតែលើសពី1ទាំងអស់ចាប់ពី3ឡើងលើណាOkay now this all for the three action សកម្មភាពដែលជាបន្តហ្នឹងគឺយើងចប់ហើយគឺនៅលក្ខខណ្ឌទី2 Okay now let's go to use 3 Okay ឥឡូវយើងបន្តចូលដល់លក្ខខណ្ឌទី3តែម្ដង duration in the past បាទមេថាកើតឡើងបាទជារយៈពេលនៅក្នុងពេលអតីតកាលណា duration រយៈពេលសកម្មភាពនៅក្នុងអតីតកាលហ្នឹងវាកើតឡើងរយៈពេលមិនទៅបាទមានន័យថាសកម្មភាពដែលកើតឡើងនៅក្នុងពេលអតីតកាល
ដែលបានកាត់ឡើងវាអត់បានបញ្ចប់ភ្លាមទេគឺអូសបន្លាយរយៈពេលនៅក្នុងពេលអតីតកាលបាទដូចជាអស់រយៈពេល2ឆ្នាំ3ឆ្នាំ10ឆ្នាំ20ឆ្នាំអញ្ចឹងទៅបាទតែសកម្មភាពហ្នឹងគឺបានបញ្ចប់ហើយនៅក្នុងពេលបច្ចុប្បន្នវាជាសកម្មភាពអតីតកាលដូចគ្នាប៉ុន្តែវាប្រើរយៈពេលឬក៏អូសបន្លាយរយៈពេលនៅក្នុងពេលអតីតកាលណា For example here you can see yeah the simple past can be used with a duration which starts and stops in the past simple past ក៏អាចត្រូវបានគេប្រើជាមួយនឹងរយៈពេលដែលបានឬក៏ដែលចាប់ផ្ដើមនឹងបញ្ចប់នៅក្នុងពេលអតីតកាលដែរ Duration is a longer action often indicated by expressions such as for 2 years for 5 minutes all days all years etc រយៈពេលគឺជាសកម្មភាពដ៏វែងមួយជារឿយៗវាបង្ហាញដោយឃ្លាមួយចំនួនដូចជា for 2 years អស់រយៈពេល2ឆ្នាំ for 5 minutes អស់រយៈពេល5នាទី all day ពេញមួយថ្ងៃ all year ពេញមួយឆ្នាំឬក៏ like នឹងមានសកម្មភាពច្រើនទៀតបាទនេះគឺជាសកម្មភាពអូសបន្លាយឯង Okay now let's go to the example right តោះឥឡូវយើងចូលទៅកាន់ឧទាហរណ៍តែម្ដង I live in Brazil for 2 years ខ្ញុំបានរស់នៅក្នុងប្រទេស Brazil អស់រយៈពេល2ឆ្នាំបាទអញ្ចឹងគឺកាលពីគេរស់នៅ Brazil ហ្នឹងគឺអស់រយៈពេល2ឆ្នាំប៉ុន្តែឥឡូវគឺគេលែងនៅ Brazil ហើយបាទនិយាយពីសកម្មភាពអតីតកាលទេណាកន្លែងហ្នឹងណា Shona studied Japanese for 5 years យ៉ា Shona បានរៀនភាសាជប៉ុនអស់រយៈពេល5ឆ្នាំ Okay they sat at the beach all day ពួកគេបានអង្គុយនៅឯមាត់សមុទ្រឬក៏ឆ្នេរសមុទ្រពេញមួយថ្ងៃ They did not stay at the party the entire time យ៉ាពួកគេមិនបានស្នាក់នៅឬក៏ពួកគេមិនបាននៅឯពិធីជប់លៀងបាទពេញមួយពេលទេមានថាតាំងពីកម្មវិធីចប់ផ្ដើមមកដល់ចប់ណាវានៅបានពេញលេងចឹងណាwe talked on the phone for 30 minutes ពួកយើងបាននិយាយទូរស័ព្ទអស់រយៈពេល30នាទី sorry question and answer in here everyone how long did you wait for them តើអ្នកបានរងចាំពួកគេអស់រយៈពេលយូរប៉ុណ្ណា B we waited for 1 hour យ៉ាពួកយើងបានរងចាំអស់រយៈពេល1ម៉ោងបាទចឹងសរុបទៅនៅក្នុងការប្រប្រាស់ឬក៏លក្ខខណ្ឌទី3នេះនិយាយពីសកម្មភាពដែលអូសបន្លាយរយៈពេលបាទជានាទីជាម៉ោងជាថ្ងៃឬក៏អីផ្សេងៗចឹងទៅនៅក្នុងទម្រង់អតីតកាលណា Okay now let's go to the use for okay ការប្រតិបត្តិទី4ណា use for habits in the past បាទយើងយកពីទម្លាប់នៅក្នុងពេលអតីតកាលបាទកាលណាយើងកាលពីមុនយើងបានរៀនអំពី present simple មែនទេ present simple យើងពីបង្ហាញអំពីទម្លាប់ដែរតែទម្លាប់នៅក្នុងពេលបច្ចុប្បន្នតែចំណែក past simple គឺបង្ហាញអំពីទម្លាប់បានដូចគ្នាប៉ុន្តែទម្លាប់កាលពីអតីតកាលមានថាពេលវេលាដែរកន្លងហួសហើយអាសកម្មភាពនោះគឺលែងធ្វើឬក៏លែងបន្តទៀតហើយណា Okay now let's go the simple past can also be used to describe a habit which start in the past យ៉ាអតីតកាលធម្មតាក៏អាចត្រូវបានគេប្រើដើម្បីបង្ហាញអំពីទម្លាប់មួយដែលបានបញ្ចប់នៅក្នុងពេលអតីតកាលហើយ It can have the same meaning as used to វាក៏មានន័យមានអត្ថន័យដូចនឹងការប្រើ used to ដែរអញ្ចឹងកាលណាយើងប្រើបង្ហាញអំពីទម្លាប់យើងក៏អាចបកប្រែថាធ្លាប់ណា used to វាស្មើគ្នាទេ To make it clear that we are talking about a habit we often add expressions such as always often usually never when I was a child when I was at high school etc Okay ដើម្បីឲ្យវាកាន់តែច្បាស់ថាយើងកំពុងនិយាយអំពីទម្លាប់ជារឿយៗយើងក៏បន្ថែមឃ្លាមួយចំនួនដូចជា always តែងតែ often ជារឿយៗ usually ជាធម្មតា never មិនដែល when I was a child កាលពីខ្ញុំនៅពីក្មេង when I was at high school កាលពីខ្ញុំរៀននៅវិទ្យាល័យ